ថ្ងៃមួយឪពុកម្នាក់ដែលជាអ្នកមាននៅក្នុងទីក្រុងបានសម្រេចចិត្តនាំកូនប្រុសរបស់គាត់ធ្វើដំណើរកម្សាន្តទៅកាន់ភូមិដាច់ស្រយាលមួយគាត់ធ្វើបែបនេះក៏ព្រោះតែចង់បង្ហាញកូនប្រុសរបស់គាត់ពីជីវិតរបស់អ្នកក្រដើម្បីឲ្យគេចេះរីករាយនិងដឹងគុណនៃជីវិតស្រុកស្ដំដែលខ្លួនជាឪពុកបានផ្ដល់ឲ្យក្រោយពីបានធ្វើដំណើរទៅដល់ភូមិនោះហើយឪពុកក៏បាននាំកូនប្រុសទៅស្នាក់នៅជាមួយនឹងគ្រួសារក្រីក្រម្នាក់ដែលជាមិត្តចាស់របស់គាត់ពួកគេបានស្នាក់នៅទីនោះអស់រយៈពេល 4-5 ថ្ងៃដោយឪពុកបាននាំកូនប្រុសជួយធ្វើការគ្រួសារនោះក្នុងការស្វែងរកចំណីអាហាររបស់ពួកគេជាប្រចាំថ្ងៃនិងការថែរក្សាដំណាំដាំដុះរបស់គេមិនយូរប៉ុន្មានដំណើរកម្សាន្តរបស់ពួកគេក៏ដល់ពេលបញ្ចប់ក្រោយពីត្រឡប់មកដល់ផ្ទះវិឡាដ៏ស្កឹមស្កៃរបស់ពួកគេហើយឪពុកក៏បានសួរទៅកាន់កូនប្រុសរបស់គាត់នោះថាកូនសម្លាញ់តើកូនរីករាយជាមួយនឹងដំណើរកម្សាន្តមួយនេះទេហើយកូនបានរៀនសូត្រអ្វីអំពីជីវិតរបស់គ្រួសារមួយនោះដែរទេកូនប្រុសក៏បានឆ្លើយភ្លាមថាបាទពុកដំណើរកម្សាន្តមួយនេះពិតជាអស្ចារ្យណាស់ពុកហើយខ្ញុំគិតថាគ្រួសារដែលយើងស្នាក់នៅជាមួយនោះពិតជាមានខ្លាំងណាស់ពុកឬដូច្នេះឪពុកក៏សួរកូនប្រុសទាំងងើយឆ្ងល់ថាហេតុអ្វីបានជាកូនគិតដូច្នេះកូនប្រុសក៏ឆ្លើយថាពុកមិនបានឃើញទេឬយើងមានឆ្កែមួយក្បាលតែគ្រួសារនោះមានឆ្កែដល់តែ 4-5 ហើយថែមទាំងមានមាន់ទាទៀតផងផ្ទះយើងមានសមាជិក 4 នាក់តែពួកគេមានគ្នាដល់ទៅ 10 នាក់ដូច្នេះពួកគេមានគ្នាលេងជាមួយច្រើនណាស់ពុកយើងមានអាងទឹកមួយនៅគៀនផ្ទះតែពួកគេមានទឹកអូរថ្លាឆ្វង់ហូរកាត់ក្រោយផ្ទះសម្រាប់ហែលេងចង់ហែចម្ងាយឆ្ងាយប៉ុណ្ណាក៏បានយើងមានអំពូលភ្លើងមួយសម្រាប់បំភ្លឺផ្ទះពេលយប់តែពួកគេមានមេឃដ៏ធំល្វឹងល្វើយពោពេញទៅដោយផ្កាយភ្លឺថ្លាស្រស់ស្អាតសម្រាប់បំភ្លឺពេលរាត្រីយើងមានសួនតូចមួយនៅមុខផ្ទះតែគេវិញមានវាលស្មៅដ៏ធំល្វឹងល្វើយដាច់កន្ទុយភ្នែកសម្រាប់រត់លេងទៅតាមចិត្តរាល់ថ្ងៃយើងត្រូវទៅទិញបន្លែពីហាងមកធ្វើម្ហូបតែសម្រាប់គេវិញគេមានបន្លែដាំផ្ទាល់ខ្លួនសម្រាប់ហូបហើយផ្ទះយើងត្រូវការរបងយ៉ាងខ្ពស់សម្រាប់ការពារប៉ុន្តែផ្ទះគេវិញមិនមានរបងទេព្រោះគេមានមិត្តភ័ក្តិអ្នកជិតខាងដែលចេះស្រឡាញ់ជួយការពារគ្នាខ្ញុំពិតជាអរគុណពុកមែនទែនដែលបានបង្ហាញខ្ញុំថាជីវិតរបស់យើងក្រប៉ុណ្ណានោះមនុស្សយើងម្នាក់តែងតែប្រាថ្នាចង់មានចង់បានតែក៏សូមចាំថាសុភមង្គលពិតប្រាកដគឺមិនអាចវាស់បានដោយទ្រព្យសម្បត្តិតែម្យ៉ាងនោះឡើយជីវិតរស់នៅជាមួយនឹងមនុស្សដែលអ្នកស្រឡាញ់រស់នៅជាមួយនឹងមជ្ឈដ្ឋានធម្មជាតិដែលស្រស់ស្អាតបរិសុទ្ធនិងរស់នៅប្រកបដោយសេរីភាពនោះទើបជាជីវិតដែលមានសុភមង្គលពិតប្រាកដពិតណាស់ប្រកាសជាមានអ្នកខ្លះនឹងតវ៉ាថាទាំងនេះក៏មិនអាចជាសុភមង្គលជីវិតរបស់ខ្ញុំដែរបើអ្នកក៏ដូច្នេះក៏មិនខុសដែរព្រោះថាវាអាចនឹងមានរបស់ជាច្រើនជាងនេះដែលអ្នកត្រូវការនឹងឲ្យតម្លៃតែទោះជាយ៉ាងណាបើសិនបើអ្នកកំពុងតែមាននៅសុខភាពល្អហើយនឹងចេះរីករាយជាមួយនឹងអ្វីដែលខ្លួនមាននោះអ្នកក៏អាចចាត់ទុកខ្លួនឯងថាជាអ្នកមានបានហើយមិនចាំបាច់ទាល់តែមានមាសប្រាក់ហូរហៀរនោះទេព្រោះថាសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តនោះហើយដែលជាទ្រព្យមហាសាលរបស់យើងនោះលោកគ្រូអគ្គបណ្ឌិតបុត្រសវង្សធ្លាប់លើកឡើងថាមនុស្សស្អាតព្រោះធ្វើល្អមិនចេះក្រព្រោះចេះគ្រប់បើប្អូនចេះរកពាក្យមួយម៉ាត់ក្នុងជីវិតខ្មែរក៏និយាយថាសាមញ្ញ If you can find your happiness in the word សាមញ្ញ you done it អូនរកឃើញជីវិតពិតហើយសុភមង្គលពិតនៃជីវិតគឺសាមញ្ញមិនចាំបាច់ភ្លឺទេទាំងអស់នៅម្នាក់ឯងក៏សប្បាយនៅជាមួយស្មៅក៏សប្បាយនៅជាមួយដើមឈើក៏សប្បាយនៅជាមួយសភៅក៏សប្បាយគ្មានចាំបាច់បង្អួតខ្លួនឯងជាមួយអ្នកណាអ្វីទាំងអស់